ផលិតករភាពយន្តរឿង Surviving Bokator បានផ្ដល់អំណោយដល់ព្រឹទ្ធាចារ្យគុណបុកតោនិងសាលាគុណបុកតោតាមរយៈលោកច័ន្ទសរុនប្រធានសហព័ន្ធកីឡាគុណបុកតោកម្ពុជានៅក្នុងឱកាសដឹកនាំកិច្ចប្រជុំត្រួតពិនិត្យនិងកែសម្រួលបទបញ្ជាការប្រកួតកីឡាគុណបុកតោដោយមានការចូលរួមពីថ្នាក់ដឹកនាំសហព័ន្ធព្រឹទ្ធាចារ្យគុណបុកតោនិងគណៈកម្មការបច្ចេកទេសសហព័ន្ធដោយឃើញអំពីផលលំបាកនៃឥទ្ធិពលរបស់វីរុស COVID-19 មកលើកម្ពុជាផលិតករភាពយន្តរឿង Surviving Bokator បានផ្ដល់ថវិកាសម្រាប់ព្រឹទ្ធាចារ្យគុណបុកតោដែលចូលរួមក្នុងភាពយន្តឯកសារនិងសម្ភារៈហ្វឹកហាត់មួយចំនួនទៀតសម្រាប់សាលាគុណបុកតោណាដែលមានការខ្វះខាតក្នុងនោះមានលោកគ្រូក្រមាមាសសានគុំសៀនក៏ធ្លាប់បានផ្ដល់ថវិកាមួយចំនួននៅក្នុងអំឡុងពេលរងផលប៉ះពាល់នៃវិបត្តិ COVID-19 នេះផងដែរខ្សែភាពយន្តឯកសារការរស់ឡើងវិញនៃក្បាច់គុណបុកតោដែលផលិតដោយផលិតករជនជាតិកាណាដាលោក Mark Bixler និងលោកស្រី Sandra Luba បានទទួលជ័យជំនះក្នុងព្រឹត្តិការណ៍ដ៏ល្បីឈ្មោះលំដាប់ពិភពលោក World Fight Challenge ឬ World Championship of Cinema and Television in Sport or Culture នៅក្នុងមហាស្រពភាពយន្ត Milano អន្តរជាតិលើកទី38ដែលទទួលស្គាល់ជាផ្លូវការដោយគណៈកម្មការអូឡ িম্প ិកអន្តរជាតិ IOC ដោយ Surviving Bokator ទទួលបានពានរង្វាន់ Honorary Mention នៅក្នុងវិស័យកីឡានិងសង្គម